ត្រីមួយសិតតែចង់មួយគីឡូកន្លះហើយយើងអាចចង់2គីឡូត្រីនោះបើគិតជាត្រឹងអរគុណបងប្អូនហ្នឹងហើយបង្ហាញតែប៉ុណ្ណេះកម្មវិធីចាប់ត្រីអរគុណសូមជម្រាបលា